និងគូក្រហមកីឡាករអាយុ22ឆ្នាំកម្ពុជា63ទម្ងន់57គីឡូក្រាមមានសុខកំណើតនៅសង្កាត់បង្កក់1ខណ្ឌទួលគោករាជធានីភ្នំពេញប្រកួតបានចំនួន35ដងឈ្នះ20ដងចាញ់10ដងនិងស្មើ5ដងទទួលបានគុណគ្រូតាមរបៀបរំលឹកគុណគ្រូគ្រូបង្ហាត់លោកលឹមសាលវ័នមកពីក្លឹបប្រដាល់សាលវ័នគុណខ្មែរលោកសេនីកញ្ញាសម្ដែងនៅស្គាល់កីឡាករមកពីរាជធានីភ្នំពេញផានផាត់យោបង្គំខៀវកីឡាករមានអាយុ20ឆ្នាំកម្ពស់ 1.72 ទម្ងន់57គីឡូក្រាមមានសុខអំណាចនៅភូមិក្រចាបស្រុកស្វាយអន្ទរខេត្តព្រៃវែងប្រកួតបានចំនួន23ដងចាញ់5ដងធ្វើគុណគ្រូតាមរបៀបរបស់គុណគ្រូគ្រូបង្ហាត់លើទឹកឡៃមកពីក្លឹបមហិទ្ធិរដ្ឋាដបងដែកលោកសេនីកញ្ញាសំណាងនៅស្គាល់កីឡាករមកពីខេត្តព្រៃវែងលន់បញ្ញាបាទលោកព្រៃចូលមកដល់ទីប្រកួតដើម្បីបណ្ដាលបាទកំពុងជើងឯកទីវិបាយមកអេសរីបាយគីទីមិនរដូវកាលទី2អឺប្រភេទទម្ងន់57គីឡូក្រាមបាទរដូវកាលទី1លោកអ្នកចាំហើយបានស្គាល់ហើយគឺកីឡាករសៅវណ្ណាជាសមាជិកមកពីក្លឹបបាទអឺយុវវិស្ដីខេត្តកណ្ដាលបាទយុវវិស្ដីបាទអឺទីបានលើកទីធីរីហ្វាយមកអៃសេរីបាយខេស៊ីមែនរដូវកាលទី1ឥឡូវនេះកីឡាករ16បាទជម្រុះទី32រូបមកដល់16រូបអឺពេលនេះគឺអឺសប្ដាហ៍នេះគឺជាសប្ដាហ៍ចុងក្រោយបាទកីឡាករ4រូបត្រូវការតែ2មិនដឹងថាពេលនេះបាទលឿនបញ្ញាឬក៏បាទផានផាត់យុទ្ធជាកីឡាករដែលមានអឺកីឡាកររូបណាដែលមានឱកាសមានសមត្ថភាពបន្តបាទបន្តទៅជុំខាងមុខទៀតហើយដោយបានជម្រាបជូនហើយសូមបញ្ជាក់ឡើងវិញថាអឺសប្តាហ៍នេះគឺយើងទាំងអស់គ្នាអឺក៏មិនខុសគ្នាមិនថាអឺកីឡាករប្រដាល់ឬក៏អ្នកបម្រើការងារអស់លោកនៅតាមអឺក្រសួងស្ថាប័នតាមអង្គការតាមក្រុមហ៊ុននេះសប្តាហ៍នេះគឺយើងបង្ហើយការងារបាទឃ្លាឃ្លាការងារបង្ហើយរួចរាល់ដើម្បីឲ្យឆ្លាស់ឆ្លុំបាទអារម្មណ៍ក្នុងខួរក្បាលអីទៅសម្រាប់បាទទៅសម្រាប់ជួបជុំក្រុមគ្រួសារញាតិមិត្តតាមភូមិតាមស្រុកសបាយគាត់ថាសបាយនៅក្នុងអារម្មណ៍ហើយការងារបើយើងឃ្លាអត់ហើយយើងអត់បង្ហើយទៅទុកស្អីស្កាស់បាទដើរលេងក៏មិនសបាយអារម្មណ៍នៅតែមានការងារហើយវិលត្រឡប់មកវិញដល់ឡាបាទយ៉ាងណាមិញក៏មិនខុសពីសិស្សានុសិស្សនិស្សិតអីដែរបាទគេហៅថាលំហាត់យ៉ាថា home work នៅផ្ទះអីលោកគ្រូអ្នកគ្រូដាក់អីដែលត្រូវឲ្យបង្ហើយនៅសប្តាហ៍នេះទុកថាចាំលើក្រោយចាំចូលឆ្នាំហើយបានមកវិញចាំបង្ហើយអូបាទតាមេរៀនគេហៅថាមេរៀនជន់កលំហាត់ជន់កនេះធ្វើអីបាទបាទអញ្ចឹងការងារគេថាធ្វើតាមកាលវិភាគតាមម៉ោងតាមពេលបន្តិចបន្តិចទៅអត់ចេះស្ទះទេបាទអរគុណនិយាយលេងនេះជាពាក្យដូចជាពាក្យជូនពរដែរបាទសម្រាប់ឆ្នាំថ្មីអញ្ចឹងសូមឲ្យលោកអ្នកវិលត្រឡប់ទៅកាន់ភូមិឋានទៅជួបជុំតាមរំលីឋានក្រុមគ្រួសារបាទ
បាទសូមឲ្យមានសេចក្តីសុខឲ្យនៅលានជួបប្រទេសតែអ្វីដែលល្អល្អត្រឹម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 ប្រដាប់ទាំងខ្មែរដណ្ដើមពានរង្វាន់ TV Final អាស៊ីបាយខេសសមិទ្ធអ្នកជំនាញជុំទី2ទឹកទី1បាទទឹកទី1តាលើនបញ្ញាបង្គោលខៀវរីខានផាត់ជុតបង្គោលក្រហមការប្រកួតមាន13ទឹកទីបាទជំទីវែងស្ដាំរបស់លើនបញ្ញាបាទជាជួយស្វាគមន៍ខាងផាត់ជុតបាទជាបានគួរអំបញ្ញមិញថាតើឲ្យកំពួនលើនបញ្ញាជាឧបសគ្គក្នុងការប្រកួតតើឬក៏អត់បាទខាងផាត់ជុតថាអត់ទេអត់ទេសំខាន់លើសមត្ថភាពកាយស្ដាំជុំគុំស្ដាំអាយោអាយ៉ាអាយោបាទធម្មតាទឹកចិត្តជាអ្នកកីឡាទឹកចិត្តជាអ្នកប្រកួតយ៉ាងណាក៏ដោយឈ្នះឬចាញ់ជារឿងធម្មតាតែឆន្ទៈរបស់គេឡើងមកត្រូវតែប្រកួតគោលដៅគឺជ័យជំនះបានផាត់ជុតរងស្ដាំដល់ចូលជិះប្រូទំនឹងជើងបាទអាជ្ញាកណ្ដាលលោកទឹកឡៃគាត់ស្ដាំចលនមួយដល់លែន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 បញ្ញាចាស់អើយចាស់ដៃខ្លីក៏រយៈចម្ងាយដៃមិនឆ្ងាយប៉ុន្តែបានដល់គោលដៅមួយដៃស្ដាំរបស់ផាត់ផាត់ជុតព្យាយាមកាត់កន្លែងស្ដាំចាប់ជើងប្រិទ្ធឆ្វេងឆ្វេងជួយដាប់ចានឆ្វេងរបស់បង្គោលខៀវបាទការប្រកួតទឹកងន់ប្រភេទ57គីឡូក្រាមពេញកែថាពេញល្អមើលតាត់ឆ្វេងរបស់បញ្ញាបាទបញ្ញាបញ្ញាកាប់ជិតទៅស្ដាំឡើងសុផាំងបាទតាត់ឆ្វេងឆ្វេងរិទ្ធស្ដាំអូនចាក់កាយស្ដាំរបស់បញ្ញាយ៉ាងណាក៏ដោយយើងឃើញថាផានផាត់ជុតបាទធ្វើចូលឲ្យគៀកបាទនេះជាបច្ចេកទេសជាតាក់ទឹករបស់គេថាបញ្ចេញចេញឲ្យផុតចូលចូលឲ្យគៀកបើមិនដូច្នោះទេបបាក់ទុបការពារបាល់កែងកណ្ដាប់ដៃរបស់លន់បញ្ញាមានរយៈបារយៈចម្ងាយឆ្ងាយក្រោះទៅឆ្វេងផានផាត់យុទ្ធថយសិនអន្តរាមីយ៉ាបាទឆ្នើមបាទផាន់ផាត់យុទ្ធបាទចិត្តឆ្វេងចិត្តស្ដាំចំឡោឆ្វេងចំឡោស្ដាំបាទយ៉ាងណាក៏ដោយលែនបញ្ញាគេនៅតែគោរពនឹងឲ្យតម្លៃថាផាន់ផាត់យុទ្ធជាកីឡាឆ្នើមមួយរូបជាកីឡាករៀនច្បងមួយរូបដែលរូបគេប្រកួតមានការប្រុងប្រយ័ត្នមែនទែនកាប់ចិត្តទៅបាទបាទវាចន្ទើបន្តិចតហើយផានផាត់យុទ្ធប៉ុន្តែមិនអីទេបាទក្រោកឡើងវិញបានបាទការប្រ
ង្គួតទឹកទី1បានកន្លងផុតទៅហើយគូទី1បាទសម្រាប់គូដណ្ដើមជើងឯកទី5 Knock Out Series by KC Simon អធិស្ឋានលោកលោកស្រីប្រិយមិត្តបាទសូមកែតម្រូវបន្តិចអបាញ់មិញមានការភ័ន្តច្រឡំបាទលោកគ្រូបង្វឹករបស់កីឡាករលូនបញ្ញាគឺលោកគ្រូធុនសុភាបាទមិនមែនលោកគ្រូទឹកឡៃទេបាទសូមអធិស្ឋានបាទលោកគ្រូទឹកឡៃទៅឡើងមកធ្វើអាជ្ញាកណ្ដាលអ្នកទឹកចម្រៅប្រដាល់កូនខ្មែរដណ្ដើមរង្វាន់ TV5 លោកអាសេរីបាយខេស៊ីមិនទឹកទី2បាទលោកគ្រូបង្វឹកមិនមានទូរទីមិនមានសិតមកធ្វើជាអាជ្ញាកណ្ដាលទេអញ្ចឹងអធិស្ឋានច្រឡំអឺលោកគ្រូបង្វឹករបស់បញ្ញាគឺលោកធុនសុភាបាទសូមអរគុណហើយលោកគ្រូបង្វឹករបស់ផានផាត់ជុតគឺលោកឡុងតាល់វ័នបាទជាកីឡាករអតីតឆ្នើមឆ្នើមខ្លាំងលើគ្នាឥឡូវផានផាត់ជុតជាជាងចាក់បញ្ញាបញ្ញាវៃកៃស្ដាំមួយបាទក៏ពិបាកដូចគ្នាបាទអ្នកខ្ពស់មកប៉ះជាមួយអ្នកទៀបរីឯអ្នកទៀបប៉ះអ្នកខ្ពស់ត្រូវតែមានគេហៅថាបាទបច្ចេកទេសផ្ទាល់ខ្លួនតាមជំនាញអូបាទផាត់ជុតវៃកៃបាត់ស្ដាំរីឯបញ្ញាកៃមុខកបាល់បដូរគ្នាចូលមកដល់ទឹកទី2ហើយឧបត្ថម្ភធំដោយ K Cement បាទជាជំងឺដែលមានគុណភាពជាប់រឹងមាំគង់វង្សយូរអង្វែងនិងឧបត្ថម្ភធំមួយទៀតដោយ T2 បាទឆ្នាំបំបត្តិដាក់ខ្សែទឹកចំណុះគៀសម្បោរព្រំក្តៅបាទអាកាសធាតុផ្លាស់ប្ដូរញឹកញាប់កុំភ្លេចបាទ T2 បន្ទះពណ៌បៃតងអូយកែងប្រុសកែងចូលដល់វាក់កែងប្ដូរលែងញើតលែងញើតអើយបាទយ៉ាងណាបញ្ញោតតាមអូយកែងពុះអរគុណដល់ភេសជ្ជៈទៅកម្លាំងរូវើដែលបានសហការឧបត្ថម្ភដល់កម្មវិធីកីឡាបដារបស់ប៉ូលីស5នៅពេលនេះបាទជំនួយកម្លាំងទ្វេដងបន្សាប់ជាតិប្រវងផ្សំឡើងពីជិនសិនតូរីនបាទមានវីតាមីន B ចម្រុះបាទជំនួយស្មារតីក្នុងពេលបើកបរអូយដូរឥឡូវនេះប្រិយមិត្តលោកអ្នកមកទស្សនាផ្ទាល់ក្រោយពីទទួលទានរូវើម្នាក់មកកំពុងដូចបាទទទួលទានម្នាក់មកកំពុងហើយដូចជាកំឡុងស្រ័យកំឡុងហូកាយវិការដូចចាប់ផ្ដើមដូចខ្លាំងហើយរស់រវើកបាទតាមសកម្មភាពកីឡាករប្រដាល់បាទទាំងពីររូបអូយយកៃមកកបលរបស់បញ្ញាបានផាត់ជុតគេចបន្តិចហើយជ្រែងទុកបៃតបតវិញបាទយ៉ាងខ្លាំងក្លាបាទអញ្ញមញែមបាទប្រិយមិត្តសប្បាយរីករាយបាទទស្សនាជួយចិត្តកីឡាបណ្ដាលផងហើយចូលដល់រដូវបុណ្យកាលាពិធីបុណ្យចូលឆ្នាំថ្មីអាប្រភេទនេះជាផងហើយទទួលទានភេសជ្ជៈបើកម្លាំងរូវផងអូយទូឲ្យកម្លាំងរីករាយឆ្វេងដងបាទកែងបត់ស្ដាំតាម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 បើជាយើងវាយដែរប៉ុន្តែផាន់ផាត់យុទ្ធកិច្ចផុតរហូតបើបាទជិះផាន់ផាត់យុទ្ធអត់ញើតជង្គង់របស់បញ្ញាបាទដៃឆ្វេងត្រកងជើងបញ្ញាដៃស្ដាំដៃសម្ដៅដើមទ្រូងលន់លីសូតាដុតអូបាទអូចូលចូលចូលបានផាត់ជិតអាចយកកដារបបាយសិនចាប់ទឹកទី2បាទចាប់ទឹកទី2ទៅហើយចូលមកដល់ទឹកចុងក្រោយហើយលោកលោកស្រីប្រិយមិត្តតារវាងកីឡាករផានប្រយុទ្ធនឹងលូនបញ្ញា
កីឡាកររូបណាមានការបន្តទៅជុំខាងមុខបាទការប្រកួតទីទឹកកន្លងមកដូចជាប្រដំប្រសងបាទដូចអត់មានលើទៅយើងមើលមិនដឹងប៉ុន្តែចៅក្រមចាំ5លោកបាទពិនិត្យក៏បានបញ្ជូនដល់យ៉ាងយកចិត្តទុកដាក់យ៉ាងត្រឹមត្រូវអ្នកជំនាញប្រដាល់គុំខ្មែរដណ្ដើមពានរង្វាន់ TV Final of Asari by Chris Simon ទឹកទី3ដែលជាទឹកដែលក្រមបាទចូលមកដល់ round 3គឺជា final round អរគុណដែរដល់ទឹកបរិសុទ្ធនិយមបាទជាទឹកបរិសុទ្ធធ្វើឲ្យជីវិតប្រសឡាអូអរគុណដល់អន្តស៊ីឆ្នាំបំបត្តិការឈឺចុកចាប់ក្នុងក្រពះបាទឧបត្ថម្ភប្រាក់លានដល់កីឡាករណាដែលប្រើបច្ចេកទេសពិសេសបានសម្រេចកីឡាករណាដែលត្រូវបានគូប្រកួតឲ្យមានស្នាមបែកអន្តស៊ីឧបត្ថម្ភលើកទឹកចិត្តមួយជំនេរ 30,000 រៀលផងដែរឥឡូវនេះទឹកចុងក្រោយការសម្រេចបច្ចេកទេសឆ្នាំឆ្នាំបាទការប្រជុំទី1គឺជាកីឡាករដែលឈ្នះមកប៉ះឈ្នះបាទអ្នកឈ្នះប៉ះអ្នកឈ្នះបាទផានផាត់យុទ្ធបៃស្ដាំបញ្ញាទាត់កាត់ត្រឡាចតាមជុកគូស្ដាំគឺតាមស្ដាំរបស់បញ្ញាបាទផានផាត់យុទ្ធទុបបិទបង្ការពីអាញាកណ្ដាលបំបែកហើយឲ្យប្រគល់ច្បាប់តលលោកបញ្ញាដើរចូលសម្រុកចំដៅយ៉ាងអង្អាចចាក់កាច់អាញាកណ្ដាលប្រេកបាទស្ទប់បាទសូមស្ដាប់អាជ្ញាកណ្ដាលជួសម្បានបាទអាជ្ញាកណ្ដាលប៉ះខ្នងតិចតិចដូចដូចថាមិនមានការចាប់អារម្មណ៍ប៉ះឈ្មោះស្ដាំបងវល់វាយជុំស្ដាំរបស់លោកបញ្ញាឥឡូវនេះជុំគង់ឆ្វេងបីពីខាងក្រោមមកដែរបាទរបស់ផានផាត់យុទ្ធបច្ចុប្បន្នស្ដាមបានសម្រេចជំទាស់ស្ដាំសងរបស់បញ្ញាបង្គោលខៀវបង្គោលខៀវបាទមកបដូរកណ្ដាប់ដែរជាមួយនឹងជំទាស់បាទអាចថាជុកមិនសូវចាប់អារម្មណ៍របស់បាទណៃខាងលើបាទទីមុខគោដៅទីមុខរបស់បញ្ញាតែគេសម្ដៅដល់ទ្រូងចូលមកក្រោមកាត់ចាំស្ដាំបាទចំណុចបញ្ញាអីហ៎បីស្ដាំអីបានលោណាស់បាទផាន់ផាត់ជុតបាទលោកកាត់ចាំពីចំណាយបាទផាន់ផាត់ជុតពលិនសាប្រមាណជាជាងកន្លះនាទីបាទបាទចំណោទបញ្ញាចោលមួយសិនតាមតាមតាមបីកៃឆ្វេងចំទុំស្ដាំបាទពេលដែលផាត់ជុតចូលមកបាទចំទុំស្ដាំរបស់បញ្ញារងទុកបាទជង្គង់ទៅវិញទៅមកអាជ្ញាកណ្ដាលស្ទប់បាទពេលវេលាក្នុងការប្រកួតបានបញ្ចប់ទៅហើយទី3បាទសូមសម្លេងស្វាគមន៍ដល់អ្នកគ្រូបាទមកគូក្រហមនិងមកគូឃៀវឃៀវឬក្រហមបាទថាតើកីឡាកររូបណាដែលទទួលបានកៅអីមួយឡើងទៅប្រកួតនៅក្នុងជុំទី3ជាបន្តទៀត
បាទឥឡូវនេះកីឡាករទាំងពីរកំពុងតែមានជំងឺចិត្តរៀងខ្លួនហើយលោកអាញាកដាកំពុងតែដើរប្រមូលកណ្ដាប់បន្ទុកពីសំណាក់អង្គជាក្រុមទាំង5ប្រកោជូនគណៈកម្មការបោកបន្ទុកនិងប្រកាសលទ្ធផលជូននៅពេលបន្តិចទៀតនេះបាទសម្រាប់កីឡាកររួមណាដែលបាននៅកាដូពិសេសក្នុងឱកាសចូលឆ្នាំថ្មីនេះបាទឈ្នះកីឡាករបង្កើតក្រហមដែលពិនទូបាទឥឡូវនេះយើងបានរកឃើញហើយលោកបញ្ញាគឺជាបេក្ខភាពកីឡាករដែលត្រៀមទៅប្រកួតនៅក្នុងជុំទី3ជាបន្តទៀតបាទសម្រាប់បញ្ញាផ្ទាល់គឺសប្តាហ៍នេះដែលជាសប្តាហ៍ចុងក្រោយទទួលបាននៅកាដូដ៏ពិសេសគឺឈ្នះកីឡាករដែលជាដៃគូតស៊ូរបស់ខ្លួនដើម្បីបានកៅអីមួយឡើងទៅប្រកួតនៅក្នុងជុំទី3ជាបន្តទៀតថាតើបញ្ញាមានអារម្មណ៍យ៉ាងម៉េចដែរបាទសម្រាប់ការប្រកួតនេះបាទសញ្ញាបត្រជាស្វ័យចិត្តខ្លាំងដែរនៅបានឡើងទៅវគ្គបន្តទៀតអីឡើងវគ្គបន្តទៀតសិតជាងខ្លាំងដើម្បីបរិងសមត្ថភាពខ្ញុំកាន់តែមានអរវាមានភាពកាន់តែខ្លាំងបាទហើយជាចុងក្រោយថាតើបញ្ញាមានពិតប្រាកដផ្ដាំផ្ញើទៅដល់បងប្អូនដែលជាអ្នកគ្រប់គ្រងក៏ដូចជានៅក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរយើងទាំងនោះនេះបាទអរខ្ញុំសូមអរគុណដល់បងប្អូនដែលទស្សនានៅទីផ្ទាល់ឬតាមគេឋានជាស្វ័យបងប្អូនខ្ញុំនៅខេត្តវិរៈនេះឲ្យបានគ្រប់គ្រងខ្ញុំបាទមានទឹកចិត្តប្រគល់ថ្ងៃនេះបាទអរគុណច្រើនបាទនៅពេលនេះពីកម្មវិធីគឺសូមអនុញ្ញាតសម្រាប់បន្តិចសិន